តាប់ពីថ្ងៃទី4ខែមិនិនាកន្លងទៅនេះនៅបញ្ជាការដ្ឋានយុទ្ធភូមិភាពទី4កងទ័ពជើងគោកខេត្តសៀមរាបបានធ្វើិច្ចប្រជុំបូកសរុបលទ្ធផលការងារយុធាឆ្នាំ2019និងផ្សព្វផ្សាយផែនការទិសដៅបន្តឆ្នាំ2020របស់យុទ្ធភូមិភាពទី4ក្រោមធិបតីភាព อาดัมอาดัมสน័យហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនឹងជាមេបញ្ជាការកងទ័ពជើងគោកព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់อาดัมសៀងណាំអ្នកតំណាងរៀបមណ្ឌលសៀមរាបอาดัมនីอาดัมสน័យគឹមមុនឋានអគ្គមេបញ្ជាការរងកងយន្តពលខាមរៈភូមិមិន នៅក្នុងសន្តរកថាស្វាកុមនិងរបាយការណ៍របស់យុទ្ធភូមិភាគទី4បានបង្ហាញពីការខិតខំប្រឹងប្រែងដឹកនាំមេបញ្ជាការរបស់មេបញ្ជាការគ្រប់លំដាប់ថ្នាក់ក្នុងការចូលរួមពីនាយកដ្ឋាននាយធានរងពលទីហានគ្រប់កងអឯកភាពចំណុះយុទ្ធភូមិភាគក្នុងការពង្រឹងព្រៀបការពាជាតិនិងចូលរួមចំណាយជាមួយនឹងរដ្ឋាភិបាលក្នុងការកសាងអភិវឌ្ឍប្រទេសទន្ទឹមមកនេះដែរយុទ្ធភូមិភាគទី4កងតពជើងកោកក្នុងឆ្នាំ2019កន្លងមកនេះបានបំពេញភារកិច្ចរបស់ខ្លួនដោយអនុវត្តតាមបទបញ្ជារបស់មេបញ្ជាការកងតពជើងកោក ក្រមការដឹកនាំបញ្ជារបស់មេបញ្ជាការយោធភូមិភាគទី4គ្រប់អង្គភាពចំណោះបានយកចិត្តទុកដាក់ពង្រឹងព្រៀបការពីជាតិការពីបូរណភាពទឹកដីនៅក្នុងភូមិសាស្ត្រក្នុងខ្សែបន្ទាត់ព្រំដែនដែលយោធភូមិភាគទទួលខុសត្រូវដោយបានរក្សាទំនាក់ទំនងល្អជាមួយនឹងប្រទេសជិតមិត្តនិងខិតខំដោះស្រាយបញ្ហាដោយសន្តិវិធីព្រមទាំងបានខិតខំការទ្រង់វឹកវើលបង្កើនសមត្ថភាពកងទ័ពរៀនសូត្រអប់រំចិត្តសាស្រ្តបំពួនមុខជំនាញជាប្រចាំនឹងបានយកចិត្តទុកដាក់ លើការកសាងជំរុំជំរកស្នាក់នៅអាយកងតពនិងចូលរួមសហការការពីសន្តិសុខសវត្ថិភាពស្ដាប់ធ្នាប់ជូនដល់ប្រជាពលរដ្ឋរបស់ជើងរបាយការណ៍បានបញ្ជាក់អំពីភារកិច្ចត្រដៅទៅអនុវត្តបន្តឆ្នាំ2020ដែលត្រូវអនុវត្តនៅពេលខាងមុខនេះផងដែរអង្គប្រជុំក៏បានបដលការចូលរួមពិភាក្សាលើការអនុបដ្ឋពិសោធន៍ការបំពេញភារកិច្ចកន្លងមកព្រមទាំងបានបដលនឹងអនុសាសន៍ថ្មីៗសម្រាប់បន្តភារកិច្ចឆ្នាំ2020ឲ្យអនុវត្តបានល្អជាបន្ទាន់ទៀត មានប្រសាសន៍បូកសរុបអង្គប្រជុំនឹងផានការផ្សព្វផ្សាយទិដៅឆ្នាំ2020យុទ្ធកម្មភូមិទី4អាដាមហ៊ុនម៉ាណែតបានថ្លែងការកောက်សារនឹងវិញ្ញំឡៃខ្ពស់ចំពោះការកាត់កំប្រឹងប្រែងពុះពីបំពេញភារកិច្ចនីយឆ្នាំ2019កន្លងមកដែលនាយកទីនាយករងពលតិហានគ្រប់កងឯកភាពចំណុចក៏ដូចជាបੰដា អង្គភាពទាំងអស់ដែលបានខិតខំបំពេញភារកិច្ចក្នុងការការពីសុខស្បបន្ទភាពនៃការរួមចំណែកជួយសង្គ្រោះប្រជាពលរដ្ឋក៏ដូចជាពង្រឹងកសាងអង្គភាពគ្រប់វិស័យសម្រាប់បានប្រកបដោយភិបអ្នកចាក់ការនិងទទួលខុសត្រូវខ្ពស់និងបានថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់បង្កលក្ខណៈគ្រប់បែបយ៉ាងរបស់ក្រសួងការពិជាតិអក្យវិជ្ជាអង្គភាពសម្ព័ន្ធមិត្តភាពនិងអាជ្ញាធរដានដីគ្រប់ជាន់ថ្នាក់ គ្រប់ភៀកគីពាក់ព័ន្ធទាំងអស់ដែលបានជួយឧបត្ថម្ភគាំទ្រគ្រប់បែបយ៉ាងដល់កងយោធពលខេមរៈភូមិន្ទក៏ដូចជាអង្គភាពចំណុះយោធពលភិយឲ្យអនុវត្តជោគជ័យក្នុងការបំពេញភារកិច្ចតាមបទបញ្ជារបស់រាជរដ្ឋាភិបាលក្នុងការការពារសន្តិសុខសណ្តាប់ធ្នាប់ជូនដល់ប្រជាពលរដ្ឋនិងធ្វើការសក្ការល្អជាមួយនឹងប្រទេសជិតខាងអាដាមក៏បានផ្ដល់គំនិត របស់កងតោបជើងគោកចំនួន2ដោយផ្ដោតទៅលើភារកិច្ចសំខាន់ៗដែលត្រូវបន្តអនុវត្តរយៈពេលខ្លីនិងរយៈពេលវែងដែលក្នុងនោះមានការកសាងហេដ្ឋារចនាសម្ព័ន្ធគឺជាអ្វីដែលយើងមានបច្ចុប្បន្នយើងត្រូវតែគ្រប់គ្រងផ្នែករដ្ឋសារមានប្រសិទ្ធភាពនៅសម្ភារៈគ្រឿងបំភៈប្រកបដោយប្រសិទ្ធភាពសម្រាប់រយៈពេលវែងគឺប្រពုតិឹកប្រពုតិធនធានមនុស្សនិងប្រព័ន្ធការងារគឺ ត្រូវមានប្រព័ន្ធការងារមួយច្បាស់លាស់ដើម្បីធានានៅជីរភាពនិងប្រព័ន្ធការងារប្រកបដោយនិរន្តរភាពក្នុងន័យនេះអេដាមហ៊ុនម៉ាណែតក៏បានស្នើដល់គ្រប់កងឯកភាពគ្រប់ជំនាញត្រូវបន្តស្ថាបការត្រូវរៀបចំផែនការកសាងផែនការដើម្បីឈានទៅពង្រឹងព្រៀបការពាជាតិឲ្យបានរឹងមាំគង់វង្ស